Rasulullah sallallahu alaihi wa sallam ban mien sabda tha man fattara sa'iman kana lahu misla ajrihi ghayra annahu la yanqusu min ajri sa'imi shay'an. Hadis riwayat đời Tirmidhi mien nei tha nea ha hai dael thue chmuan nea dael buoh គេ ទទួល បាន ប៉ះឡា ចមួន នោះ ស្មើ នឹង ប៉ះឡា អ្នក ដែល ស្រ័យ បួស នោះ ដែរ បាន ន័យ ថា ប៉ះឡា អ្នក ដែល ស្រ័យ បួស ដែល គាត់ បួស មួយ ថ្ងៃ នោះ ធំ ប៉ុណ្ណា អ្នក ដែល យក ចំណី ឬ ក៏ ហូប អាហារ ទៅ ធ្វើ ចមួន ស្រ័យ បួស នោះ ប៉ះឡា ស្មើ នឹង អ្នក ដែល ស្រ័យ បួស នោះ ដែរ អញ្ចឹង ប៉ះឡា ពីរ ត្រួត bà la dương đời dốt tư thưa cho mùa văn nú mùi truốt nâng bà la đài là Allah bà đà là ai nẹ sài bùa nú bọn na cứ ban mò dương mùi truốt tiết ní cứ Allah bàn thay bà la bàn bì truốt ní cứ nẹ đài là cho mùa văn sài bùa miễn hát đất mùi tiết thả Rasulullah sallallahu alaihi wa sallam bàn miễn sập trở thẳng afdolus sadaqati Sotkotum fi Ramadan Aftol Ban pahla lưu lúc Nay thua sitakot nuk Cứ sitakot Khnong khai Ramadan Hattis ni Rasulullah Mình ban bình chạy Pi sitakot away ti Hay có mình ban bình chạy Pi sitakot nuk tích Rưu ko chan Rưu ko mình ban bình chạy Tha sitakot nuk Chia chum nay aha Rưu ko chia prakah Rưu ko chia away lau Được chứ này Sotok ma vinh tha ឲ្យ តែ សិទ្ធកោះ សំបី សិទ្ធកោះ អវ័យ ក៏ដោយ ដែល ជា ទ្រព មាន តម្លៃ គឺ ប៉ះឡា អាប់តល សិទ្ធកោះ នោះ ដោយ យើង សិទ្ធកោះ ក្នុង ខែ រ៉ាម៉ាដុន តើ លោក អ្នក ចង់ បាន គម្រោង ដី លោ ចំការ ដែល មិន កប់ ដាំ ទុន ចោល ថែម ទាំង ជួយ រក ចំណូល ជូន លោក អ្នក ជា រៀង រាល់ រដូវ រយៈ ពេល 5 ឆ្នាំ ពេញ ដែរ ឬ ទេ ក្រុម ហ៊ុន Macallan សូម ណែ នាំ គម្រោង រយាត farm ចំការ ចេក អំបង លឿង ដែល មាន ពុះ ជា លោ ចំការ ចេក អំបង លឿង ក្នុង ទំហំ តូច ធំ ខណៈ ដែល ចំណាយ លុយ ទិញ ដី តែ ម្ដង លោក អ្នក នឹង ទទួល បាន កម្ម សិទ្ធិ នៅ លើ ដី មាន ដំណាំ ចេក អំបង លឿង ស្រាប់ ពិសេស ធានា លើ ការ ថែ ទាំ ជូន តាម បច្ចេកទេស ស្តង់ដារ នាំ ចេញ ហើយ នៅ ពេល ដែល បាន ផល ផ្លែ ខាង ក្រុម ហ៊ុន មាន កុងត្រា ទទួល ទិញ វិញ ទាំង អស់ នៅ ក្នុង តម្លៃ ពិសេស សម្រាប់ នាំ ចេញ ទៅ ប្រទេស ចិន និង ប្រទេស ជា ដៃ គូ ជា ច្រើន ផ្សេង ទៀត ផង ដែរ នៅ ចាំ អី ទៀត រួម គ្នា ជាមួយ នឹង ក្រុម ហ៊ុន Macallan ដើម្បី កាក់ សេ ផល ខ្មែរ ទំនាក់ ទំនង មក ឥឡូវ នេះ គម្រោង ដី លោ ចំការ ក៏ មាន ការ បង់ រំលោះ ផង ដែរ ជាមួយ នឹង ការ ប្រាក់ 0% សាលារៀន ដារុល កូអាន ឯកទេស អប់រំ ប្រកប ទៅ ដោយ គុណភាព ផ្នែក ជំនាញ ភាសា អារ៉ាប់ ទន្ទឹង ចាំ មាត់ និង កសាង ធនធាន មនុស្ស ឲ្យ ក្លាយ ជា អ្នក ដឹកនាំ